ដោយសារតែមេរោគ COVID-19 កន្លែងធ្វើការត្រូវបានបិទអស់ហើយពួកខ្ញុំនៅជាប់ក្នុងផ្ទះគ្មានស្បៀងអាហារសម្រាប់ហូបចុកទេសូមអញ្ញាធិមេត្តាជួយពួកខ្ញុំផងបងប្អូនជាទីគោរពរាប់អាននេះគឺជាសំណេរដ៏ចាក់ដោតមួយរបស់កម្មកកម្មការនីដែលស្ថិតនៅក្នុងផ្ទះមួយកន្លែងដែលផ្ទះជួលនោះគឺត្រូវបានបិទជិតនិងជាតំបន់បិទគប់ទោះបីជាមានការបិទគប់នៅក្នុងរាជធានីភ្នំពេញក៏ដោយតែទោះបីជាយ៉ាងណាពលរដ្ឋជាច្រើនកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយគឺខ្វះស្បៀងជាពិសេសដោយនៅជាប្រជាពលរដ្ឋខាងលើនេះអញ្ចឹងបើសិនជាអាជ្ញាធរពាក់ព័ន្ធជាពិសេសអាជ្ញាធរដែលស្ថិតនៅលើផ្លូវ2004សូមលោកមេតាពិនិត្យមើលប្រជាពលរដ្ឋគឺអស់ស្បៀងហើយដែលស្ថិតនៅក្នុងពេលនេះផងដែរខ្ញុំបាទនឹងធ្វើការជម្រាបជូនទាំងលេខទូរស័ព្ទនិងទីតាំងដើម្បីឲ្យអាជ្ញាធរលោកងាយស្រួលនៅក្នុងការរកបាទប្រជាពលរដ្ឋដើម្បីឲ្យលោកបានទទួលទានដូច្នេះបើសិនជាប្រជាពលរដ្ឋគ្មានស្បៀងនោះទេវាបង្កឲ្យមានការលំបាកដូចជាមានការជួបជុំផ្សេងៗបង្កឲ្យប្រជាពលរដ្ឋត្រូវតែទៅរកស្បៀងដើម្បីយកមកទទួលទានពីព្រោះថាស្បៀងអាហារមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ប្រជាពលរដ្ឋបើសិនជាគ្មានស្បៀងអាហារគឺពិបាកនៅក្នុងការទប់ស្កាត់ហើយជួយម្នាក់ៗត្រូវការរស់ម្នាក់ៗត្រូវការចិញ្ចឹមជីវិតដូច្នេះអាជ្ញាធរពាក់ព័ន្ធលោកត្រូវតែពិនិត្យនិងបើគួរតែផ្ដល់នូវភាពកក់ក្ដៅឲ្យបានដល់បងប្អូនប្រជាពលរដ្ឋស្របពេលដែលស្ថិតនៅក្នុងការបើឃុំខ្លួននៅក្នុងផ្ទះនោះដូច្នេះសង្ឃឹមថាការផ្សាយនេះហើយអាជ្ញាធរលោកនឹងបើឆ្លើយតបចំពោះបងប្អូនប្រជាពលរដ្ឋយ៉ាងលឿននិងឆាប់រហ័សពីព្រោះថាស្បៀងអាហារមានសារៈសំខាន់សម្រាប់ពេលនេះក្រោយពីប្រទេសកម្ពុជាទទួលរងគ្រោះដោយសារតែ COVID-19 ដែលកំពុងតែមានចំនួនតួលេខកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់ថ្នាក់ដឹកនាំធ្វើការបិទគប់ក្រុងតាខ្មៅនិងក្រុងភ្នំពេញមិនឲ្យមានប្រជាពលរដ្ឋចេញចូលពីផ្ទះមួយទៅផ្ទះមួយពីកន្លែងទៅមួយទៅកន្លែងមួយដោយគ្មានភារកិច្ចចាំបាច់នោះរយៈពេល14ថ្ងៃគឺដើម្បីឲ្យក្រុមការងារទប់ស្កាត់កុំឲ្យមានការឆ្លងរីករាលដាលនៃជំងឺ Covid-19 ក្រោយពីច្បាប់ត្រូវបានអនុវត្តហើយនៅក្នុងថ្ងៃនេះផងដែរឃើញថាប្រជាពលរដ្ឋត្រៀមស្បៀងអាហារដោយទិញទុកខ្លះបាទដាក់នៅក្នុងផ្ទះហើយនៅក្នុងការគោរពវិធានការរបស់រដ្ឋាភិបាលយ៉ាងណាមិញបើយោងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាវីរៈស៊ីតលោកបានធ្វើការបង្ហោះឲ្យដឹងថាយើងខ្ញុំគឺជាកូនអ្នកក្រីក្របានមកពីតាមខេត្តនៅភ្នំពេញហើយដោយសារតែមេរោគ COVID-19 កន្លែងធ្វើការគឺត្រូវបានបិទអស់ហើយពួកខ្ញុំនៅជាប់ក្នុងផ្ទះគ្មានស្បៀងអាហារសម្រាប់ហូបចុកទេសូមអញ្ញាធម៌មេត្តាបាទជួយពួកខ្ញុំផងអាសយដ្ឋានសង្កាត់ទឹកថ្លាផ្លូវ2004លេខទូរស័ព្ទ097 3192 319និង071 26 86 902បាទសូមមេត្តាអញ្ញាធិបព័ន្ធលោកមេត្តាពិនិត្យនឹងមានវិធានការជាបន្ទាន់ដើម្បីបងប្អូនប្រជាពលរដ្ឋពីព្រោះថានៅពេលនេះគាត់បានដាច់ស្បៀងហើយបើដាច់ស្បៀងមិនបានទេពីព្រោះថាបើដាច់ស្បៀងបង្កឲ្យមានបញ្ហាផ្សេងៗដោយយើងមើលមិនឃើញនៅក្នុងថ្ងៃខាងមុខបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like